ួយបាក់ថ្មិចបើពេលវេលាកន្លងទៅយ៉ាងឆាប់រហ័សអ្វីដែលបន្សល់ទុកគឺអនុស្សាវរីយ៍រឿងល្អល្អចំពោះគ្នាទៅវិញទៅមកចំណែកឯគូស្នេហ៍តារាថៃទាំង3គូខាងក្រោមនេះពីមួយថ្ងៃទៅមួយថ្ងៃពីមួយឆ្នាំទៅមួយឆ្នាំកាន់តែមានភាពផ្អែមល្ហែមនឹងគ្នាមិនចេះចិនណាយហើយមកដល់ពេលនេះពួកគេបានបង្កើតទំនាក់ទំនងស្នេហារវាងគ្នាបានចំនួន5ឆ្នាំមកហើយចង់ដឹងមានគូស្នេហ៍ណាខ្លះសពទស្សនៈដូចខាងក្រោម1 Jela Krishna Phum និង Tanang Kanjavi កាលពីពេលថ្មីៗនេះតារាសម្ដែងនឹងចម្រៀងល្បីឈ្មោះលោក Jelu បានបង្ហោះរូបភាពជាមួយគូស្នេហ៍នៅលើគណនី IG ដោយសរសេរថា 5 year and still counting love you 2 Ken Phu Phum និង Esther Sopri Lila គូស្នេហ៍មួយគូនេះបានភ្ជាប់ចំណងស្នេហ៍ជាមួយគ្នាអរយៈពេល5ឆ្នាំដូចគ្នាដោយឡែកកាលពីពេលថ្មីៗនេះអ្នកទាំងពីរបានថតវីដេអូ TikTok ជាមួយគ្នាហើយបានចែករំលែកវានៅលើគណនី Instagram របស់ពួកគេយ៉ាងគួរឲ្យស្រឡាញ់3មីនភីឆាយ៉ានិងអ៊ូតភីថាងាកមកគូស្នេហ៍នេះវិញអ្នកទាំងពីរមានទំនាក់ទំនងស្នេហាបានចំនួន5ឆ្នាំមកហើយដែរនៅថ្ងៃខួបកំណើតរបស់មីនហើយសោអ៊ូតភីថាបានបង្ហោះរូបភាពផ្អែមល្ហែមជាមួយតារាស្រីនៅលើ Instagram ដើម្បីជូនពរនាង